បាទសូមជម្រាបសួរទូតទេសនិកជនជាទីគោរពនិងជាទីមេត្រីខ្ញុំបាទងួនសុភត្រាសូមស្វាគមន៍មកកានវគ្គកម្មវិធីសេដ្ឋកិច្ចថ្ងៃនេះបាទយើងផ្ដើមរឿងដំបូងពាក់ព័ន្ធទៅនឹងវិស័យកសិកម្មគឺថាជាការឆ្លើយតបយ៉ាងទទូចរបស់ប្រជាកសិករនៅក្នុងការទទួលបានទិន្នន័យព័ត៌មានស្ដីពីវិស័យកសិកម្មនៅកម្ពុជាកាលពីម្សិលមិញរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានប្រកាសបង្ហាញនិងផ្ដល់ប្រព័ន្ធទិន្នន័យមួយចំនួននៅក្នុងវិស័យកសិកម្មដើម្បីជាជំនួយដល់ដំណើរការអភិវឌ្ឍកិច្ចការកសិកម្មរបស់ប្រជាកសិករនិងពង្រឹងការប្រកួតប្រជែងទីផ្សារឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគូបញ្ជាក់ថាឯកឧត្តមពិតជាមានសេចក្តីសមណរីករាយផ្ដល់ជូនពីកិច្ចដំណើរការនៃការរៀបចំនិងផ្ដល់ជូនវឌ្ឍនភាពនៃបច្ចេកវិទ្យាព័ត៌មានក្នុងវិស័យកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដើម្បីសាធារណជនអាចទាញយកតាមតម្រូវការឯកឧត្តមបញ្ជាក់ថាប្រជាកសិករអាចទាញយកទិន្នន័យព័ត៌មានក្នុងវិស័យកសិកម្មទាំងអស់នេះបានតាមរយៈគេហទំព័ររបស់ក្រសួងកសិកម្មគេហទំព័រមន្ទីរកសិកម្មនៅតាមបណ្ដាខេត្តដែលខ្លួនកំពុងស្ថិតនៅគេហទំព័រសេវាព័ត៌មានទីផ្សារកសិកម្មនិងកម្មវិធីទូរស័ព្ទវៃឆ្លាតនិងបណ្ដាញទំនាក់ទំនងសង្គមជាដើមជុំវិញនឹងការបង្ហាញទិន្នន័យព័ត៌មានស្ដីពីវិស័យកសិកម្មនេះដែរលោកសុករ៉ាដែនប្រធានសមាគមវារីវប្បកកម្ពុជាបានគូបញ្ជាក់ថានេះជាការល្អហើយដែលក្រសួងកសិកម្មខិតខំប្រឹងប្រែងជួយដល់ប្រជាកសិករដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាស្របតាមការរីកចម្រើននៃសម័យបច្ចេកវិទ្យាជាការល្អអាហ្នឹងស៊ូមគាត់កំធ្វើគោលនយោបាយគាត់លើកទឹកចិត្តអីទាំងអស់ប៉ុន្តែរឿងអវិជ្ជមានមួយដែលយើងលក់តែយន្តផលកសិកម្មហ្នឹងវាជឿនឹងផលិតបានលក់អត់ចេញមកក្នុងទីផ្សារក្នុងស្រុកឯងហើយប្រជាពលរដ្ឋខ្មែរយើងញ៉ាំរងថ្ងៃហើយយើងលក់អត់បានអញ្ចឹងអាហ្នឹងវាមានផលវិបាកដែរដោយសារតែការនាំចូលហ្នឹងវាស្ថិតស្ថពេកមិនមានការទួតផលិតឲ្យបានតាមទៅព្រោះយើងចង់ឲ្យមានកម្រិតការនាំចូលឲ្យមានការប្រកួតប្រជែងតើតែយើងយកពុនណាកម្រិតឲ្យតាមទៅដឹកគុណភាពចូលពលដាឲ្យគ្រប់អញ្ចឹងទៅបានយើងពួតចែកបានយ៉ាងណាបើតាមរដ្ឋមន្ត្រីក្រសួងកសិកម្មសប្តាហ៍នេះបច្ចេកវិទ្យាព័ត៌មានបានបង្ហាញនៅឱកាសសម្រាប់ប្រជាជននៅតាមជនបទក្នុងការលើកកម្ពស់ផលិតភាពកសិកម្មលើកកម្ពស់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភនិងការបញ្ជ្រាបចូលទៅកាន់ទីផ្សារក្នុងន័យនេះក្រសួងបាននឹងកំពុងបន្តយកចិត្តទុកដាក់ជំរុញការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មានក្នុងការចូលរួមអភិវឌ្ឍវិស័យកសិកម្មដែលបានបង្កើតបានជាសមត្ថភាពបន្តបន្ទាប់ផងដែររបាយការណ៍សមាហរណកម្មសេដ្ឋកិច្ចអាស៊ីឆ្នាំ2021របស់ធនាគារអភិវឌ្ឍអាស៊ីកំពុងធ្វើការឲ្យដំណើរការវេទិកា Digital សម្រាប់អាស៊ីបានបង្ហាញថាប្រាក់ចំណូល Digital នៅកម្ពុជាកាលពីឆ្នាំ2019មានចំនួនសរុប470លានដុល្លារអាមេរិក